ព្រឹត្តិការណ៍ប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន Channel Pro KH Official យោជិតហើយបាទសំឡេងនៅអតតបទតស្រង់បាទខ្លីៗចំនួន3មកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់ដែលអតតបទទី1លំអិតបន្តថែមបាទតស្រុតជាខ្លាំងក្រោយលើដំណឹងថាតារាចម្រៀងនាងប្រាក់សុគន្ធបានទទួលមរណភាពបាទប្រិមិត្តនេះគឺតកតនឹងតារាចម្រៀងវ័យខ្មែងប្រាក់សុគន្ធដែលត្រូវជីបងប្រុស របស់ប្រាក់កុនធាដែលជាប្អូនស្រីបានទទួលមរណភាពដោយសារតែគ្រោះថ្នាក់ចរាចរណ៍បន្ទាប់ទៀតយើងលំអិតបន្តឯកវតទី2បងស្រីបង្កើតលោកខេវិនត្រូវគេកស់ផ្ទះចូលចាប់រំលោភអន្តរការគមពេលលោកស្នងការក្រោយដាក់ពាក្យបណ្ដឹងស្ងាត់ឆឹងអាចមិនអាចដាក់ពាក្យទៅស្ងាត់ឆឹងបែបនេះហេតុអ្វីបែបជាបងស្រីរបស់លោកខេវិនដែលយើងស្គាល់ថាគឺជាកូនដំដឹងរបស់កញ្ញាតេងដាណាត្រូវជាប្អូនស្រីរបស់អាចីនោះ បាទស្រាប់តែសុកសក់បាទលេចឮថាបងស្រីរបស់ខ្លួនបាទត្រូវគេចាប់រំលោភបែបនេះទៅវិញដល់ពេលដាក់ពេលបណ្ដឹងទៅបែរជាស្ងាត់ជ្រៀបបាទទីទៀតយើងមកតាមដានមើលថាតើយ៉ាងណាអ ઠવા តទី3នោះទម្លាយចិត្តហើយមកពីអញ្ចឹងសោះតើធ្វើឲ្យអ្នកស្រីទីដាណាប្តឹងលែងលះពូម៉ៅដោយគ្មានស្ដាយស្រណោះទោះបីតែពាន់ក្រចកបាទប្រិមត្តនេះគឺតាក់តតយងទៅណាមិនឆ្ងាយរឿងរ៉ាវរកម្មកករបស់លោកស្រីបត្រីដាណា បានបង្ហើបប្រាប់ឲ្យដឹងរឿងរ៉ាវបន្តទៀតហេតុអីបានជាលោកស្រីប៉ប្រដឹង lain លះស្វាមីបែបនេះបាទអញ្ចឹងប្រិយមិត្តយើងមកតាមដានលម្អិតនៅអត្ថបទទាំងបីនេះដូចតទៅតក់ស្លុតចិត្តខ្លាំងក្រោយលើដំដឹងថាតារាចម្រៀងនាងប្រាក់សុគន្ធបានទទួលមរណភាព និងពេញតារាចម្រៀងក្នុងផលិតកម្មសាន់ដេកញ្ញានាងកុនធាបានបង្ហោះសារយ៉ាងខ្លីក្នុងនៃជើងចាប់ខ្លៅសារយ៉ាងខ្លាំងគ្មានអ្វីប្រៀបផ្ទឹមបានថាខ្ញុំនាំបងទៅផ្ទះយើងវិញណាប្រាក់សុគន្ធរៀលបងចិត្តបានជួយពុកម៉ែឲ្យប្រភេទ1បានលើកឡើងថានាងប្រាក់សុគន្ធនេះយុគថ្ងៃទី24ខែធ្នូឆ្នាំ2011បានច្រៀងនៅសាច់អាំងហេងហេង2ស្តង់មានជ័យលោកច្រៀងជាប្រចាំនៅទីនោះរៀងរាល់យុគចាប់តួនាទីក៏ត្រឡប់ទៅផ្ទះរៀងរាល់ខ្លួន ហើយបែជាទទួលតំណែងនេះតែម្ដង subay ta met phya និងអ្នកផ្ទះបងប្អូនទទួលយកมันបានឡើយរឿងដ៏អាក្រក់មួយនេះកញ្ញានាងកុនធាបានបង្ហោសសាបែបនេះធ្វើឲ្យមហាជនច្រចះបានចូលធ្វើការបញ្ចេញមតិសួរនាំក្នុងនៃនិកស្ម័នមណ្ឌលហើយនៅក្នុងនោះផងដែរក៏មាននារីម្នាក់ចូលឆ្លើយតបថាតារាចម្រៀងនាងប្រាក់សុគន្ធបានទទួលមរណភាពដោយសារតែគ្រោះណាចរាចរណ៍ជាមួយគ្នានោះដែរសិល្បៈក្នុងស្រុកក៏បានចូលរួមរំលឹកទុកយ៉ាងក្រៀមក្រំ នោះក្រុមគ្រូសាសនាស័ព្ទនិងសូវិជនខានតារាចំរៀងនាងប្រាក់សុគន្ធទៅការទេស្ងប់សកផងចោលដោយលែកលោកប៉ែងចម្រុងវិញក៏បានបង្ហោសាសាថា slot ចាត់ណាស់បងអើយបងប្រុសនាងប្រាក់សុគន្ធនាងកុនធាជាមនុស្ស slot មិនដាចេះមានបញ្ហានិងអ្នកណាទេចេះគ្រប់គេឯងរស់រីរយៈណាស់ហើយគ្នាឡើងមកពីខេតបៃលិនពីអ្នកបងប្អូនប្រឹងប្រែងខ្លាំងណាស់តម្រ่อมបានប៉ុណ្ណឹងតែបើជាមកជួបរឿងអកុសលបែបនេះ มันដឹងពុកម៉ែគាត់នៅឯខេត្តរន្ទុតចិត្តកដកក្ដួលយ៉ាងណាទេសូមកុសលផលបុណ្យដែលខ្ញុំបានសាងសូមឧទ្ទិសដល់ជាអ្នកខណ្ឌអពរទៅកាន់សកតិភពផងចុះបាទព្រមឹកនេះគឺតកតរនឹងតារាចម្រៀងប្រសសុគន្ធដែលត្រូវជាបងប្រុសដែលត្រូវជាបងប្រុសរបស់នាងកន្ធាតារាចម្រៀងស្រីបានទទួលមរណភាពបាទដោយសារតែហេតុការណ៍គ្រោះណាចរាចរណ៍ហើយជាតារាចម្រៀងបាទជ្រៀងនៅក្នុងហាងហើយនៅក្នុងផលិតកម្មសាន់ដេផងដែរ បានបាទមន្តាចូលរួមរំលែកទុកដល់ក្រុមព្រុសាស័ព្ស្បសូមអរគុណអ្នកខណ្ឌបងប្រុសទៅការសុខតីភពកំបីក្នុងគ្នាឡើយអរគុណប្រិមတ်សូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតបងស្រីបងកើតលោកខេវិនត្រូវបានគេកោះផ្ទះចូលចាប់រំលោភស្នើសុំអន្តរាគមពីលោកស្នងការក្រោយដាក់បេមិនដឹងស្ងាត់ឆឹងលោកខេវិនដែលត្រូវជាស្វាមីរបស់តេតាណា លោកលោកលេខដល់លបីឈ្មោះនៅលើបណ្ដាសង្គមស្នាសមអន្តរគម២សមាជិកជាពិសេសលោកស្នងការរដ្ឋាភិបាលខេត្តកណ្ដាលលោកអ៊ំឧត្តមស្នេហត្រៃជឿនសុចិតឲ្យជួយក្រោយពីបងស្រីបង្កើតរបស់លោកត្រូវគេបនប៉ងរំលោភតែមិនបានសម្រេចនឹងបន្តពីបានដាក់ពាក្យបណ្ដឹងស្ងាត់ឆឹងឲ្យលឺថាគេមានខ្សែធំលោកខេវិនបានចេះនៅលើបណ្ដាសង្គមយ៉ាងដូចនេះថាសូមជួយបងស្រីខ្ញុំផងបងប្អូនខ្ញុំបាទ សម្ភាសន៍មយូរ៉ាជាប្អូនប្រុសបង្កើតរបស់សម្បត្តិលក្ខណា អ្នកជំនន់រងគ្រោះក្នុងហេតុការណ៍ពណ្ប៉ងរំលោភសੈកសន្តិវៈដែលហេតុការណ៍ខាងលើនេះបានកើតឡើងនៅថ្ងៃទី13ខែធ្នូឆ្នាំ2001នៅក្នុងភូមិជ្រៃធំឃុំសម្ពើពូនស្រុកកតថំខាត់គណ្ដាលចម្បាទសូមគោរពស្នើសុំអាចដំស្នងការសិលឈឿនសុចិត្តស្នងការនៃស្នងការដ្ឋាននគរបាលខេត្តគណ្ដាលមេត្តាជួយអន្តរាគមន៍និងជួយរកយុត្តិធម៌ជូនដល់បងស្រីខ្ញុំនិងគ្រួសាររបស់ខ្ញុំក្នុងករណីខាងលើនេះផងព្រោះមកដល់ពេលនេះគឺមិនទាន់មានចំណាត់ការអ្វីឡើយនៅទេ ហើយបងស្រីរបស់ខ្ញុំក៏បានដាក់ពាក្យបណ្ដឹងរួចផងដែរប៉ុន្តែស្ថានភាពគឺស្ងប់ស្ងាត់គ្មានដណ្ឹងអ្វីទាំងអស់មកបងស្រីរបស់ខ្ញុំខ្ញុំសង្កេតថាយុត្តិធម៌គឺមានសម្រាប់បងស្រីរបស់ខ្ញុំព្រោះពេលនេះស្ថានភាពស្មារតីរបស់គាត់គឺមានការផលប៉ះពាល់យ៉ាងខ្លាំងក្រោយទទួលហេតុការខាងលើលើខ្លួនគាត់ខ្ញុំសង្កេតថាឯកឧត្តមស្នងការខេត្តមេត្តាជ្រាបនិងជួយដល់បងស្រីរបស់ខ្ញុំព្រោះខ្ញុំបានច្បាស់ថាឯកឧត្តមស្នងការលោកប្រកានកោជំហរបំរើរាជ នឹងបំពេញតួនាទីរបស់លោកនៅពេលកន្លងមកបានល្អណាស់ដែលធ្វើឲ្យពលរដ្ឋក្នុងខេត្តមានភាពសប្បាយរីករាយដែលលោកស្នងការក្នុងខេត្តកណ្ដាលនេះដូច្នេះខ្ញុំក្នុងក្រុមគ្រូសាមានតੈលើកមរាមដៃ10សំពាសសំយុទ្ធធរពីអាយអាដាមស្នងការជួយបងស្រីរបស់ខ្ញុំផងខ្ញុំសូមអរបងប្អូនមេជួយ share សាមអូននេះផងដើម្បីជួយរោគយុទ្ធធរបងស្រីខ្ញុំដោយក្តីគោរពពីខ្ញុំនិងក្រុមគ្រូសា បងស្រីប្អូននឹងរោគចិត្តថောជួនបងបងត្រូវរងងំនឹងការរក្សាសុខភាពរបស់បងកំកិតច្រើនបងនឹងទទួលបានភាពចិត្តថောក្នុងពេលឆាប់ឆាប់នេះលោកបានបន្តទៀតថាខ្ញុំពិតជាឈឺចាប់ខ្លាំងណាស់ដែលរឿងនេះបានកើតឡើងមកលើគ្រួសារខ្ញុំជាពិសេសគឺបងស្រីរបស់ខ្ញុំ ដោយហេតុការណ៍នេះគឺជនសងសាយបានកសោចចូលក្នុងប្រទេសខ្ញុំហើយបានព្យាយាមច្រាននិងរុញបងស្រីខ្ញុំចូលក្នុងបន្ទប់ដែលគាត់នៅក្នុងផ្ទះតែម្នាក់ឯងដោយប៉ាម៉ាក់របស់ខ្ញុំគាត់មិននៅទេគឺគាត់មកភ្នំពេញហើយទៅបងស្រីខ្ញុំកេញក្នុងផ្ទះតែម្នាក់ឯងតែគាត់ជាសំណាងណាស់ដែលមិនបានសម្រេចព្រោះបងថ្លៃរបស់ខ្ញុំគាត់នៅក្រៅផ្ទះបានលើសម្លេងបងស្រីខ្ញុំស្រែកអោយជួយបងខ្ញុំក៏ចង់ឈួតហើយសួរថា បាល់បងថ្លៃខ្ញុំមិនបាននៅក្រៅប្រទេសទេតើបងស្រីខ្ញុំនឹងទៅជាយ៉ាងណាតើគេទុកជីវិតឲ្យបងស្រីខ្ញុំទេប៉ិនណាបាល់បានសម្រាប់គេប្រកាសជាសម្រាប់គាត់ជាមិនខានខ្ញុំមិនហ៊ានស្រមៃដំណភាពមួយនេះទេបាទប្រិមិត្តនេះគឺតាក់តងនឹងការសម្យត្តធពីលោក Kevin ដែលយើងស្គាល់ថាជាស្វាមីរបស់តេងដាណាត្រូវជាបងស្រីអាចេលីដានោះបាទស្រាប់តែ អឺហេតការបងស្រីរបស់ខ្លួនត្រូវគេប៉ុនប៉ងចាប់រំលោភតែមិនបានសម្រេចហើយក្រោយមកក៏ដាក់ពាក្យប្តឹងត្រាប់តែឆ្ងាត់ឆឹងអត់មានចំណាត់ការអ្វីសោះបាទលើថាខាងនោះគេមានខ្សែជាធំបាទនេះជាការលើកតោងណាអរគុណប្រិយមិត្តសូមបន្តចូលនៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតទុំលីទៀតហើយមកពីអញ្ចឹងសោះទៅធ្វើឲ្យអ្នកស្រីទីដាន្នាប្តឹងនាយលាស់ពូមៅដោយគ្មានការសោកស្តាយស្រណោះសូម្បីតែពាន់ក្រចក នៅព្រឹកមិញនេះលោកស្រីធីតាណាបានបង្ហោះសារបន្ថែមពាក់ព័ន្ធជាមួយនឹងរឿងគ្រួសាររបស់ខ្លួនបែបដូចថាតាមប៉ັດម្ចាំងសោះបងប្អូនបានគាត់ខំបំបែកបំបាក់ខ្ញុំដឹកពូមៅណាស់គាត់ថាគាត់ចង់ល្បីលោកអើយអីក៏ខកខើម្ល៉េះអញ្ចឹងបានរាល់ថ្ងៃហ្នឹងខំផុសលាមដាមមកខ្ញុំរហូតព្រោះគាត់សប្បាយចិត្តពេកពេលបំបែកខ្ញុំជាមួយពូមៅបានសម្រេចតែខ្ញុំក៏ទៅសារពូមៅដែរដែររើសយកគ្រួសារ នឹងស្រីក្រៅចៅប្រពន្ធកូនតែខ្ញុំក៏មិនទូចចិត្តដែរដោយសារតែប្តីយើងទេគឺគ្រូសាស្ត្រជាងប្រពន្ធកូនខ្ញុំប្រាប់បងប្អូនតាមត្រង់ខ្ញុំនិងពូម៉ៅពីមុនមកគាត់បែងចែកដាច់រវាងគ្រូសាស្ត្រគាត់និងជីវិតគូពួកខ្ញុំមិនដាច់ឆ្លុះគ្នាទេតែក្រោយមកដោយសារតែចិត្តខ្ញុំនេះវាឈួតខ្លួនឯងទៅជួយប្អូនរបស់គាត់តាំងតែពីជួយមកជីវិតគ្រូសាស្ត្រខ្ញុំមានបញ្ហាសង្គ្រត់ថ្ងៃថ្ងៃណាក៏ពូម៉ៅមិនដាច់ស្រស់ដែរ ហើយរត់ពេលដែលគាត់សង្វឹងម្ដងម្ដងលើកឡើងតែពីបងប្អូននេះមុខនយាយនិងម្ដាយរបស់គាត់តើឲ្យខ្ញុំជួយរបៀបណាទៀតទៅលោកអើយជួយហើយខុសទៀតហើយស្មានថាបែបនេះខ្លួនឯងទៅសើប្រពន្ធថាប្រពន្ធចាត់បានតែមិនမှန်ទេបងប្អូនអើយការជួយរបស់ខ្ញុំដូចនាំដំភ្លើងចូលក្នុងផ្ទះខ្ញុំទៅវិញពេលដែលខ្ញុំជួយហើយហេតុអីក៏មិនឲ្យខ្ញុំសក់តែចុងក្រោយខ្ញុំចាញ់នាងដតដែល កាន់ត្រង់ខ្ញុំមិនអាចរសនៅក្នុងការគ្រប់គ្រងរបស់គេទេដោយសារតែប្តីខ្ញុំស្ដាប់គ្រូសាស្ត្រខ្លាំងពេករហូតដល់ឡាយបំពេញខ្ញុំរាល់ថ្ងៃនេះអណិតពូម៉ៅណាស់តែដោយសារតែគាត់ជឿសម្ដីគ្រូសាស្ត្រពេកធ្វើសឹកចិត្តបំផ្លាញគ្រូសាស្ត្របែបនេះមិនដែលស្រឡាញ់ប្រពន្ធកូនទេសរុបសេចក្តីមកវិញមូលហេតុនៃការឡាយលះនេះដោយសារតែខ្ញុំឡាយជួយប្អូនស្រីនេះឲ្យគាត់វាយធ្វើបាបខ្ញុំទាំងកាយទាំងផ្លូវចិត្តដោយសារការស្ដាប់ខាងគ្រូសាស្ត្ររោគរឿងខ្ញុំរហូត បងប្អូនមើលតែក្នុងការ Live របស់ពូម៉ៅពេលមានរឿងដំបូងដឹងហើយខ្ញុំស្រឡាញ់ប្តីណាស់ហើយក៏ស្មោះខ្លាំងណាស់ដែរហើយក៏ប្រឹងខ្លាំងណាស់ដើម្បីគ្រួសារមួយនេះតែទីបញ្ចប់ប្តីខ្ញុំមិនដល់តម្លាយខ្ញុំទេនេះហើយជាការជឿចាក់បំផុតរបស់មនុស្សស្រីប្រពន្ធមុនផ្ដាំតើប្រពន្ធក្រោយផងថាបើចង់រស់នៅជាមួយពូម៉ៅបានសុខតោះតែយកចិត្តនិងតាមគ្រប់រឿងរបស់គ្រួសារគាត់ពិសានាងម្នាក់នឹងព្រោះអញ្ចឹងទេមិនសុខទេ ព្រះពុមៅគាត់មិនចេះបែកចែករវាងគ្រួសារគាត់នឹងប្រពន្ធទេបើទេវតាមានភ្នែកជួយមើលផងសាធុបាទប្រិមិតនេះគឺតែកតងលោកស្រីទីណាបានបង្ហោះសារលំអិតបន្ថែមករណីលោកស្រីបានសម្្រាច់លိုင်းលះស្วามីនោះអរគុណប្រិមិតសម្រាប់ការតាមដាននៅអត្ថបទខ្លីៗទាំងនេះ